សូមចូលរួមរំលែកទុកផងលោកគ្រូរីឆាតគ្រូទួចាប់ខ្មោចល្បីហុងកុងបានទទួលមរណភាពហើយក្នុងវ័យ83ឆ្នាំតារាសម្ដែងនិងជាអ្នកកំ pl ែងដ៏ល្បីឈ្មោះប្រចាំហុងកុងលោករីឆាតបានទទួលមរណភាពក្នុងវ័យ83ឆ្នាំកាលពីថ្ងៃទី9ខែមេសាឆ្នាំ2023កន្លងទៅក្រោយបេះដូងរបស់លោកកៀងលែងដើរខណៈកំពុងព្យាបាលនៅមន្ទីរពេទ្យដំណឹងដ៏សោកសៅនៃមរណភាពរបស់តារាជើងចាស់រូបនេះត្រូវបានប្រកាសដោយសមាជិកក្រុមគ្រួសាររបស់លោកដែលត្រូវបានក្រុមគ្រូពេទ្យតាក់ទងទៅជួបមុខលាគ្នាជាលើកចុងក្រោយនៅមន្ទីរពេទ្យនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Oriental Daily ជាមួយគ្នានោះដែរបើតាមការចេញផ្សាយពីសារព័ត៌មានរបស់ម៉ាឡេស៊ីបានឲ្យដឹងថាតារាសម្ដែងលោករីឆាតបានចូលព្យាបាលនៅមន្ទីរពេទ្យដោយក្រុមគ្រូពេទ្យបានព្យាយាមជួយសង្គ្រោះលោកដែរប៉ុន្តែបេះដូងរបស់លោកលែងដំណើរការទៅហើយកាលពីឆ្នាំ2021ក្នុងកិច្ចសម្ភាសន៍មួយតារាសម្ដែងលោករីឆាតធ្លាប់ទំលាយថាក្រលៀនរបស់លោកមានត្រឹមតែ 10% ប៉ុណ្ណោះដែលដំណើរការនិងតម្រូវឲ្យលោកទទួលការលាងឈាមជាប្រចាំថែមទាំងត្រូវពេទ្យណែនាំឲ្យធ្វើការបដូរក្រលៀនចេញថែមទៀតយ៉ាងណាមិញដោយវ័យចាស់ជរាផងនិងជំងឺប្រចាំកាយផងធ្វើឲ្យរាងកាយលោកចុះខ្សោយទៅចុះខ្សោយទៅរហូតធ្លាក់ខ្លួនធ្ងន់ធ្ងរដល់វេលាចុងក្រោយនាពេលថ្មីថ្មីនេះចាប្រិមិត្តច្បាស់ជាបានស្គាល់គាត់ហើយគាត់គឺជាតារាហុងកុងដ៏ល្បីសម្ដែងរឿងម្ដងម្ដងច្រើនតែទទួលបានការគាំទ្រខ្លាំងគាត់សម្ដែងល្អមើលខ្លាំងមែនទែនបែបកំប្លុកកំប្លែងជាពិសេសធ្វើជាគ្រូចាប់ខ្មោចតែម្ដងហើយពេលនេះគាត់បានទទួលមរណភាពហើយនៅក្នុងវ័យ83ឆ្នាំសូមចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំចំពោះក្រុមគ្រួសារនៃសពអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា